ក្នុងឱកាសដាក់ចេញនៅធនបត្រប្រភេទពីសែនរៀលនៅថ្ងៃនេះខ្ញុំសូមជម្រាបថានឹងមិនប៉ះពាល់អ្វីទៅដល់ចំនួនរូបិយវត្ថុដែលមាននៅក្នុងចរាចរណ៍នៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងទេមានការព្រួយបារម្ភកន្លងមកនៅពេលដែលធនាគារជាតិនៃកម្ពុជាដាក់ចេញនៅប្រភេទធនបត្រថ្មីថាធនាគារជាតិនៃកម្ពុជាឬក៏រដ្ឋាភិបាលខ្វះលុយ ចឹងហើយបានជាត្រូវបោះផ្សាយលុយដាក់ប្រើប្រាស់បន្ថែមខ្ញុំសូមជម្រាបថាការដាក់ចេញនូវធនបត្រប្រភេទថ្មីនេះគឺគ្រាន់តែជំនួសក្រដាសប្រាក់ចាស់ទួករហែកដែលយើងបានដកចេញពីចរាចរណ៍នេះបានន័យថាកន្លងមកនៅពេលដែលធនាគារជាតិនៃកម្ពុជាបានដាក់ធនបត្រទៅក្នុងចរាចរណ៍ធនបត្រនោះវាតែងតែមានការចាស់ទួករហែកជារឿងធម្មតា ការប្រើប្រាស់ដោយដៃសើមជួនកាលប៉ះពាល់ដីជួនកាលត្រូវក្តៅខ្លាំងឬក៏អាចមានរហែកឬក៏មានតសេបិចអីនៅលើនឹងដូច្នេះហើយរាល់ពេលដែលធនាគារជាតិប្រមូលនៅប្រភេទក្រដាសប្រាក់នេះចូលមកធនាគារជាតិវិញតាមរយៈការបង់ប្រាក់ចូលពីសាធារណជនតាមសាខាធនាគារជាតិនៃកម្ពុជាតាមរយៈយន្តការ ឬក៏យុទ្ធនាការសាឡាញ់ប្រាក់រៀលដែលកន្លងមកធនាគារជាតិនៃកម្ពុជាតែងតែធ្វើឡើងនៅតាមទីរួមខេត្តមួយចំនួនដើម្បីផ្លាស់ប្ដូរក្រដាសចាស់ទួករហែកជាមួយនឹងប្រភេទក្រដាសថ្មីគឺការក្រដាសប្រាក់ទាំងនោះយើងនឹងយកទៅធ្វើស្រាវជ្រើសនេះគឺបានន័យថាយើងនឹងជ្រើសរើសថាតើប្រភេទក្រដាសប្រាក់ណាដែលចាស់ដែរប៉ុន្តែអាចដាក់ចូលទៅប្រើប្រាស់ក្នុង ចរាចរណ៍ក្នុងសេដ្ឋកិច្ចឡើងវិញហើយប្រភេទក្រដាសប្រាក់ណាដែលយើងត្រូវយកទៅកាត់ដុតចោលដូច្នេះនៅពេលដែលយើងសម្រេចថាក្រដាសប្រាក់នោះមិនអាចដាក់ចូលទៅក្នុងចរាចរណ៍វិញបានគឺទីមួយយើងត្រូវយកទៅកាត់ជាកំណាត់តូចៗបន្ទាប់មកគឺយើងយកទៅដុតចោលនៅឡរបស់ធនាគារជាតិនៃកម្ពុជាហើយចំនួនដែលកាត់ហើយនឹងដុតនោះគឺយើងដឹងច្បាស់ ថាមានទំហំប៉ុន្មានហើយយើងនឹងចំនួននៅទំហំទឹកលុយដែលយើងដុតនឹងដោយក្រដាសប្រាក់ថ្មីជួនកាលការចំនួននោះគឺថាបើយើងកាត់ក្រដាស10,000យើងចំនួនដោយក្រដាស10,000យើងកាត់ក្រដាស500យើងចំនួនដោយក្រដាស500ក៏ប៉ុន្តែក៏យើងអាចចំនួនដោយប្រភេទក្រដាសប្រាក់ថ្មីប៉ុន្តែទំហំ ปริมาณสรุปត្រូវឲ្យស្មើគ្នាប៉ុន្តែយើងអាចដូរប្រភេទធនបត្របានដូច្នេះដើម្បីអបអសាទរខួប 20 ឆ្នាំនៃការក្រងរាជសម្បត្តិព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីរាជរដ្ឋាភិបាលនិងធនាគារជាតិនៃកម្ពុជាបានសម្រេចដាក់ចេញនូវក្រដាសប្រាក់ប្រភេទ2សែនរៀលចំនួន 20 លានសន្លឹកក្រដាសប្រាក់នេះបើយើងនិយាយឲ្យសាមញ្ញទៅជាប្រភេទក្រដាសប្រាក់អនុស្សាវរីយ៍ជាប្រភេទក្រដាសប្រាក់ collection ដែលយើងនឹងចេញផ្សាយតែ 20 លានសន្លឹកតែប៉ុណ្ណោះគឺយើង ប្រើលេខ 20 200,000 ដើម្បីគម្រប់ 20 ឆ្នាំនិង 20 លានសន្លឹកដើម្បីគម្រប់ 20 ឆ្នាំនេះចឹងហើយខ្ញុំសង្ឃឹមថានឹងមិនមានការយល់ច្រឡំឬការបកស្រាយខុសពីការដាក់ចេញនៅធនបត្រប្រភេទថ្មីនេះទេដូច្នេះហើយខ្ញុំក៏សូមសាធារណជនជួយស្រឡាញ់និងគាំទ្រនៅ ប្រាក់រៀលក៏ដូចជាប្រើប្រាស់ក្រដាសប្រាក់រៀលរក្សាគុណតម្លៃរបស់ក្រដាសប្រាក់រៀលយើងឲ្យបានកាន់តែខ្លាំងហើយក្នុងឱកាសនៃថ្ងៃឈប់សម្រាកថ្ងៃទី 29 ខែតុលាឆ្នាំ 2024ខាងមុខនេះខ្ញុំសូមជូនពរដល់បងប្អូនប្រជាជនយើងទាំងអស់សូមធ្វើដំណើរសុខសប្បាយនិងជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លាតឡើយសូមអរគុណ